លោកបានអូននេះគឺជាលោកសារ៉ាវបងបានជួបគាត់ពេលដែលខូចឡាននៅក្នុងព្រៃអូនិយាយចឹងឡានរបស់លោកខ្ញុំបានយកទៅធ្វើនៅខេត្តរួចហើយនិយាយចឹងលោកទៅសម្រាប់នៅក្នុងភូមិខ្ញុំសិនទៅបានអរគុណលោកឥឡូវយើងទៅភូមិទាំងអស់គ្នាតោះជានិញសៃមែនតែស្ងួនជួបបងនៅដងស្រែសួនចង់ដឹងថាគួរមិនគួរព្រោះពេលនេះមានចិត្តស្នេហាហេតុអ្វីមកស្រឡាញ់បងស្រពេលអូនមានសង្សារចិត្តហាមកុំស្នេហ៍ជីវ៉ាតែបែដងថាមិនមិនដឹងគិតយ៉ាងណាព្រោះដឹងថាមិនអាចក្បត់គេបេញដងមិនឈប់ស្នេហ៍មិនសមដែរអើយគេឈឺចាប់ទ្រាំយំក្នុងចិត្តម្នាក់ឯងព្រោះគិតចិត្តស្មងគេសែនស្ដាយប្រមីមេមកក្រោយឲ្យអូនទឹកមកមុនស្និទ្ធកាយបងមកក្រោយស្និទ្ធស្នេហ៍ក៏ខ្លួនមិនបានទេព្រោះគេអូនអស់ស្រឡាញ់បែដងអូនចេញសាវ៉ាដឹងច្បាស់ថាមិនត្រឡំទេអូនយំអាណិតរូគេអូនអស់ស្នេហ៍គេមិនអងស្មងមិនព្រមធ្វើតាមបេះដូងមិនអាចឈុំស្រវាបងព្យាយាមខំបំភ្លេងស្ងួនត្រូវដឹងខ្លួនថាមានសង្សារដឹងច្បាំងមិនអាចភ្លេចថ្លៃស៊ូទ្រាំតាមកម្មវាសនាមិនគួរស្នេហ៍ប្រុងរៀមរាឲ្យទ្រូងសោកាខ្វាយខ្វល់ស្និទ្ធកាយបងមកក្រោយស្និទ្ធស្នេហ៍ក៏ខ្លួនមិនបានទេព្រោះគេអូនអស់ស្រឡាញ់បែដងអូនចេញសាវ៉ាដឹងច្បាស់ថាមិនត្រឡំទេអូនយំអាណិតរូគេអូនអស់ស្នេហ៍គេមិនអងស្មងមិនព្រមធ្វើតាមបេះដូងមិនអាចឈុំស្រវាបងព្យាយាមខំបំភ្លេងស្ងួនត្រូវដឹងខ្លួនថាមានសង្សារដឹងច្បាំងមិនអាចភ្លេចថ្លៃស៊ូទ្រាំតាមកម្មវាសនាមិនគួរស្នេហ៍ប្រុងរៀមរាឲ្យទ្រូងសោកាខ្វាយខ្វល់អូលោកមិនយាយដើរលេងសប្បាយអត់បាទសប្បាយនិយាយអញ្ចឹងឡានរបស់លោកបានជួសជុលរួចហើយនេះសោលោកហើយលោកគិតថាត្រឡប់ទៅវិញនៅថ្ងៃណាដែរ ប្រហែលជាស្អែក
នស្និទ្ធកាយបងមកក្រោយស្និទ្ធស្នេហ៍ក៏ខ្លួនមិនបានទេព្រោះគេអូនអស់ស្រឡាញ់បែដងអូនចេញសាវ៉ាដឹងច្បាស់ថាមិនត្រឡប់ទេអូនយំអាណិតរូគេអូនអស់ស្នេហ៍គេមិនអងស្មងមិនព្រមធ្វើតាមបេះដូងមិនអាចឈំស្រវាបងព្យាយាមខំបំភ្លេងស្ងួនត្រូវដឹងខ្លួនថាមានសង្សារដឹងច្បាំងមិនអាចភ្លេចថ្លៃ